ដោះស្រាយបញ្ហាខ្លួនឯងបានលោកអាណិតអ្នកដតីនោះដែលវាគ្មានបញ្ញាគ្មានចំណេះដឹងអាចជួយខ្លួនឯងបានលោកអាណិតមេត្តាជាងអាណិតមេត្តាកូនទៅទៀតពួកកូនខ្លួនឯងអាចរស់ចិញ្ចឹមជីវិតបានហើយបើសិនណាជាបងប្អូនមិនរកតម្លៃបែបហ្នឹងមិនដាក់ឲ្យជីវិតទេបងប្អូនជីវិតអន់ជាងគោទៀតបងប្អូនគោងាប់ទៅគេស៊ីសាច់មនុស្សងាប់ទៅមិនត្រឹមតែលក់មិនបានទេណាធ្វើប៉ុនអស់លុយទៅទៀតណាគ្រាន់តែយកខ្មោចទៅកប់ហ្នឹងក៏អស់លុយដែរជីវិតហ្នឹងវាអន់វាថោកទាបបំផុតទឹកមានបានតម្លៃអីទាល់តែសោះណាទាល់តែបងប្អូនចេះរកតម្លៃបែបហ្នឹងដាក់ឲ្យជីវិតប៉ុន្តែនៅក្នុងប្រទេសខ្មែរយើងណាគេមិនដាល់តម្រង់ប្រជាពលរដ្ឋឲ្យមានការគិតនឹងឲ្យពងខ្ពស់ទេអញ្ចឹងបានខ្ញុំចេះតែនិយាយថាអ្នកឆ្នោតបើសម្រាប់ខ្ញុំវិញខ្ញុំគ្មានមោទនភាពអីទេពួកអីមើលមុខអ្នកគ្រប់គ្រងមើលការយល់ដឹងរបស់អ្នកគ្រប់គ្រងមើលទឹកចិត្តរបស់អ្នកគ្រប់គ្រងអ្នកគ្រាន់តែជាតំណាងឲ្យមនុស្សមួយប្រភេទហ្នឹងទេមិនមែនមានន័យថាអ្នកល្អជាងគេក្នុងសង្គមហ្នឹងទេពីព្រោះអ្នកគ្រប់គ្រងរបស់អ្នកគឺមនុស្សប្រភេទហ្នឹងខ្ញុំគ្មានមោទនភាពនឹងមនុស្សគ្រប់គ្រងខ្ញុំបែបហ្នឹងទេអ្នកគ្រាន់តែជាតំណាងឆន្ទៈមនុស្សមួយប្រភេទហ្នឹងទេខ្ញុំគ្មានមោទនភាពអ្វីទាល់តែសោះបងប្អូនពិចារណាមើលបើមិនអញ្ចឹងលោកកូវេគាត់និយាយអំពីដំណាក់កាលទី2នៃជីវិតមនុស្សធ្វើការខ្លាំងណាស់ដើម្បីបម្រើនៅសេចក្តីស្រឡាញ់របស់ខ្លួនម៉ែឪដោយសារគាត់មានសេចក្តីស្រឡាញ់ក្នុងគ្រួសារគាត់បានបូជាជីវិតគ្រប់បែបយ៉ាងដើម្បីបម្រើនៅសេចក្តីស្រឡាញ់របស់គាត់លោកអ្នកប្រាជ្ញបណ្ឌិតបងប្អូនពិចារណាមើលគាត់ប្រយុទ្ធប្រឆាំងនៅក្នុងផែនដីយ៉ាងក្រាញននាលដើម្បីបម្រើសេចក្តីស្រឡាញ់របស់លោកចំពោះមនុស្សផងគ្នាដែលលោកពិចារណាឃើញថាមនុស្សទាំងអស់គ្នានឹងគួរតែបានទទួលនៅសេចក្តីស្រឡាញ់ពីសប្បុរសទាំងឡាយលោកយល់អំពីជីវិតដែលរស់នៅត្រូវតែពឹងពាក់គ្នាអញ្ចឹងអ្នកមានរក្សាខ្សត់ដោយសម្ពុតពត់ពីក្រៅអ្នកប្រាជ្ញរក្សាក្លៅដោយសំពៅនៅសម្បានលោកដឹងថាភារកិច្ចរបស់លោកជាអ្នកប្រាជ្ញបណ្ឌិតលោកត្រូវតែធ្វើការដើម្បីមនុស្សល្ងងទាំងឡាយបងប្អូនប្រហែលថ្លឹងចិត្តបណ្ឌិតអ្នកប្រាជ្ញមិនត្រូវទេបងប្អូនឃើញអ្នកប្រាជ្ញបណ្ឌិតបូជាជីវិតខ្លួនឯងបូជារបស់របរខ្លួនឯងដើម្បីបបប្រហែលអ្នកដទៃបងប្អូនមានពេលខ្លះបងប្អូនយល់ថាគាត់ឆោតល្ងងខ្លាំងណាស់ក៏ប៉ុន្តែធ្វើម៉េចបើសន្តានចិត្តរបស់លោកគឺបែបហ្នឹងដំណាក់កាលទី2នៃជីវិតគឺជាដំណាក់កាលបូជាជីវិតដើម្បីបបប្រហែលនៃសេចក្តីស្រឡាញ់របស់ខ្លួនកូវេគាត់ថាដំណាក់កាលទីប៉ុណ្ណឹងមិនទាន់គ្រប់គ្រាន់ទេពីព្រោះសេចក្តីស្រឡាញ់ដែលខ្វះឧត្តមគតិដែលខ្វះបញ្ញានាំទៅរកមហន្តរាយព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាការធ្វើបុណ្យត្រូវប្រកបជាមួយនឹងបញ្ញាឥតមានបញ្ញាអត់ដល់គោលដៅទេឧទាហរណ៍ថាអ្នកមានលុយ$1000តើអ្នកយកទៅធ្វើអ្វីដើម្បីឲ្យបានជាប្រយោជន៍សម្រាប់អ្នកដែលអ្នកត្រូវសង្គ្រោះនោះឲ្យបានច្រើនបំផុតព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាសព្វទានំធម្មទានំជានិតិធម្មទានឈ្នះអស់ទានទាំងឡាយលោកកូវេគាត់មិនបាននិយាយអំពីធម្មទានឈ្នះអស់ទានទាំងឡាយទេប៉ុន្តែផ្លូវដែលលោកធ្វើដូចផ្លូវរបស់ព្រះសម្មាសម្ពុទ្ធដែរលោកកូវេគ្មានសល់អ្វីនៅលើផែនដីក្រៅអំពីធម្មទានឡើយគាត់តែសេតែសភៅដូច្នេះស្របជាមួយនឹងផ្លូវរបស់ព្រះសម្មាសម្ពុទ្ធដែរសព្វទានំធម្មទានំជានិតិធម្មទានឈ្នះអស់ទានទាំងឡាយលោកកូវេបានទុកទស្សនៈទុកកតិបណ្ឌិតនៅលើផែនដីលោកជួយពិភពលោកដោយសារលោកទុកកតិបណ្ឌិតនៅលើផែនដីជាផ្លូវរបស់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធសម្ដែងថាសព្វទានំធម្មទានំជានិតិអ្នកជួយត្រូវតែជួយប្រកបដោយបញ្ញាអត់បញ្ញាអ្នកនឹងមិនបានទទួលអានិសង្សទេតែអ្នកទទួលមកវិញនៅអតិនវៈដូចជាអ្នកឲ្យអ្នកសុំទានច្រើនពេកទីបំផុតសម្បូរអ្នកសុំទានបងប្អូនធ្វើដោយមិនខ្វល់ថាតើព្រះសង្ឃណាមួយដែលមានលក្ខណៈបរិសុទ្ធលោកបដិបត្តិដើម្បីខ្លួនឯងផងលោកបដិបត្តិជាប្រយោជន៍សម្រាប់អ្នកដទៃផងដែលលោកគួរតែទទួលនៅចង្ហាន់នៅការផ្គត់ផ្គង់ពីយើងបងប្អូនមិនខ្ចីខ្វល់បងប្អូនថាធ្វើអ្វីក៏ដោយបងប្អូនអត់ខ្វល់គឺបងប្អូនមើលតែទង់ជ័យព្រះអរហន្តគឺថាមើលតែស្បង់ជីវរដោយសារបងប្អូនធ្វើខ្វះបញ្ញាមនុស្សច្រើនណាស់ដែលជាមនុស្សខូចទៅជ្រកក្នុងស្ថាប័នព្រះសង្ឃคล้ายទៅជាអាចោតងយាមកំតិចស្ថាប័នព្រះសង្ឃខ្ទេចខ្ទីអស់លីងនឹងដោយសារអីដោយសារបងប្អូនធ្វើបុណ្យខ្វះបញ្ញាអញ្ចឹងលោកកូវេគាត់និយាយថាមនុស្សបើមានតែបេះដូងខ្វះឧត្តមគតិមិនធ្វើដំណើរឆ្ពោះទៅរកការសង្គ្រោះពិតប្រាកដទេព្រះសម្មាសម្ពុទ្ធលោកក៏សម្ដែងស្របនឹងដែរលោកប្រាប់ថាការធ្វើបុណ្យត្រូវប្រកបជាមួយបញ្ញាបើមិនអញ្ចឹងទេឲ្យមកវិញនៅអតិនវៈឲ្យមកវិញជាទោសអញ្ចឹងដំណាក់កាលទី3គឺជាដំណាក់កាលដែលធ្វើការដើម្បីឧត្តមគតិដំណាក់កាលទី1គឺដំណាក់កាលតស៊ូដើម្បីរស់ដំណាក់កាលទី2គឺដំណាក់កាលតស៊ូដើម្បីបម្រើនៅសេចក្តីស្រឡាញ់របស់ខ្លួននិងទី3ជាដំណាក់កាលតស៊ូដើម្បីបម្រើឧត្តមគតិបងប្អូនណាបងប្អូនមើលកិច្ចការខ្លះ
គឺជាកិច្ចការដើម្បីសង្គ្រោះបំរើនៅមនោសញ្ចេតនាឧទាហរណ៍ថាយើងឃើញស្រុកមួយប្រជាពលរដ្ឋកំពុងតែវេទនាយើងតស៊ូគ្រប់បែបយ៉ាងដើម្បីអីថាដើម្បីបំរើនៅសេចក្តីស្រឡាញ់ដែលយើងមានចំពោះមនុស្សផងគ្នាប៉ុន្តែកិច្ចការខ្លះទៀតគឺជាកិច្ចការបំរើឧត្តមគតិសុទ្ធសាធខ្ញុំលើកឧទាហរណ៍អំពីប៉ូលីសមួយគាត់ធ្វើប៉ូលីសថ្ងៃមួយគាត់មើលកាសែតគេនិយាយអំពីចៅប្លន់ធនាគារដល់ពេលគាត់មើលទៅគាត់ឃើញរូបដែលគេថតបានជារូបរបស់កូនគាត់កាន់អាកាសែតហ្នឹងគាត់អង្គុយជ្រុបហ្មងជាការច្បាំងគ្នារវាងបេះដូងជាមួយនឹងឧត្តមគតិនេះគឺជាការងារបំរើឧត្តមគតិគាត់អង្គុយហើយអង្គុយទៀតបេះដូងជាឪពុកណាបងប្អូនស្រក់ទឹកភ្នែកអាណិតកូនខ្លាំងណាស់ជាការច្បាំងគ្នារវាងបេះដូងជាមួយនឹងឧត្តមគតិខ្មែរយើងបើមើលឃើញរបៀបហ្នឹងថាមនុស្សហ្នឹងភ្លើបើអញវិញមិនទៅខ្វល់អីច្រើនទេអញការពារកូនអញប៉ូលីសអញការពារបានមនុស្សគ្មានតម្លៃប៉ុន្តែប៉ូលីសហ្នឹងបងប្អូនអង្គុយជ្រុបត្មងអង្គុយច្បាំងគ្នារវាងបេះដូងខ្លួនឯងជាមួយនឹងឧត្តមគតិការងាររបស់គាត់គឺជាការងារដែលធ្វើដើម្បីឧត្តមគតិទីបំផុតគាត់សម្រេចចិត្តថាចាប់កូនគាត់ត្មងមកដល់ផ្ទះគឺចាប់កូនគាត់យកទៅដាក់គុកត្មងពេលទៅតាមផ្លូវគាត់យំរហូតប៉ុន្តែត្រូវទៅចាប់នេះគឺជាការងារសម្រាប់ឧត្តមគតិនៅក្នុងសង្គមរបស់យើងបងប្អូនមិនចាំបាច់ទុក្ខវេទនារបស់ប្រជាពលរដ្ឋជាទូទៅទេគ្រាន់តែរឿងខ្លះដែលជារឿងអយុត្តិធម៌ហួសហេតុទៅបងប្អូនតាមករណីពីរករណីវាគួរឲ្យយើងលះបង់ជីវិតដើម្បីរកយុត្តិធម៌ឲ្យមនុស្សផងគ្នាការងារបែបហ្នឹងវាបញ្ជាក់អំពីឧត្តមគតិរបស់មនុស្សខុសពីដេរឆានមនុស្សមិនមែនរស់នៅដើម្បីស៊ីទេមនុស្សមានសេចក្តីស្រឡាញ់កាន់តែជ្រាលជ្រៅទៅគឺមានន័យថាតម្លៃមនុស្សក្នុងដំណាក់កាលទី2កាន់តែខ្ពង់ខ្ពស់ប៉ុន្តែបើមានតែសេចក្តីស្រឡាញ់ខ្វះឧត្តមគតិក៏មិនក្លាយទៅជាមនុស្សត្រឹមត្រូវដែរដំណាក់កាលទី3គឺជាដំណាក់កាលនៃការតស៊ូដើម្បីឧត្តមគតិបងប្អូនណាតម្លៃរបស់មនុស្សគឺនៅត្រង់ហ្នឹងបើសិនណាជាគ្មានឧត្តមគតិគ្មានសេចក្តីស្រឡាញ់រស់នៅដើម្បីតែស៊ីមនុស្សគ្មានតម្លៃទេដូចសត្វដេរឆានខ្លាំងណាស់បងប្អូនហួសទាំងដេរឆានផងដេរឆានងាប់ទៅគេស៊ីសាច់វាមនុស្សអត់ស៊ីបានទេកប់កន្លែងណាចង្រៃកន្លែងហ្នឹងគេមិនមែនឲ្យកប់តែទេសត្វទិញដីកប់ណាបងប្អូនពេលងាប់ម្ដងអស់លុយធ្វើបន់ច្រើនណាស់ដូច្នេះបើសិនណាជាបងប្អូនមិនរកតម្លៃដាក់ឲ្យខ្លួនទេមនុស្សគ្មានតម្លៃអ្វីទាំងអស់ប៉ុន្តែខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតក្នុងសង្គមរបស់យើងអត់មានពីណាតម្រង់ផ្លូវទេកូនខ្មែរកើតមករស់តាមតាម៉ែវាទៅដកលូតលាស់តាមដំណើរធម្មជាតិគ្មានការកែតម្រូវទេបងប្អូនណានិយាយពីការកែតម្រូវនៅស្រុកគេអស្ចារ្យយើងថាគោវត្តរបស់យើងអស្ចារ្យគោវត្តអស្ចារ្យបងប្អូននៅស្រុកគេគ្រាន់តែសួនច្បារគេសោះគេរលុយបានជាងគោវត្តយើងទៀតសួនច្បារគេមានការគ្រប់មុខប៉ុន្តែគេមិនមែនដាំទៅយើងអញ្ចឹងទេគេដាំដោយការកែច្នៃគេកាត់ជារូបភាពសត្វគ្រប់ប្រភេទទាំងអស់ហើយល្អណាស់បងប្អូនយើងមើលមួយក៏ឃើញសត្វប៉ុន្តែបើយើងមើលសរុបទាំងអស់ហ្នឹងក៏ឃើញជារូបសត្វមួយទៀតអស្ចារ្យហ្មងមានន័យថាម៉េចមានន័យថាធម្មជាតិវាដុះតាមដំណើរធម្មជាតិរបស់វាហើយក៏ប៉ុន្តែត្រូវការកែច្នៃកូនខ្មែរគេបដោយឲ្យរស់តាមតាម៉ែវាទៅប្រភពធំបីដែលជាប្រភពផ្ដាល់ទិន្នន័យឲ្យកូនខ្មែរជាទូទៅណាសុទ្ធសឹងតែទិន្នន័យអាក្រក់ទាំងអស់ទី1គឺគ្រួសារទី2សាលារៀនទី3សង្គមដែលវាជួបប្រទះវាដើរលេងមួយពួកម៉ាក់វាអញ្ចឹងក្បាលអាណាសក់អានឹងគ្រូបង្រៀនអីចេះតែអញ្ចឹងហើយកុំទៅខ្វល់ធ្វើម៉េចក៏ដោយរៀនឲ្យតែចេះទៅចេញទៅវិញរលុយបានការប្រពន្ធការកូនហ្នឹងកុំទៅខ្វល់អារឿងនយោបាយទុកឲ្យគេដោះស្រាយទៅនិយាយសិតតែរបៀបហ្នឹងអញ្ចឹងបាននៅក្នុងសង្គមខ្មែរពិបាករកកូនខ្មែរដែលមានឧត្តមគតិបានណាពីព្រោះអីមិនមែនកំណើតខ្មែរជាកំណើតអន់ទេប៉ុន្តែដោយសារខ្វះការកែច្នៃនឹងឯងដូចខ្ញុំនិយាយខាងដើមអញ្ចឹងសួនច្បារជារឿងធម្មជាតិដែលវាដុះសោះស្រាប់តែគេយកទៅកែច្នៃមនុស្សទៅមើលច្រើនជាងកវត្តជាងទៀតបានលុយមកកដោណែវាត្រូវការជំនួយពីបណ្ឌិតអ្នកប្រាជ្ញដើម្បីសម្លៀងខួរក្បាលមនុស្សហ្នឹងឲ្យវាឡើងទៅតាមផ្លូវត្រង់ទៅតាមផ្លូវល្អដែលលោកអ្នកប្រាជ្ញបណ្ឌិតគាត់គិតដូចខ្ញុំនិយាយពីលោកខូវេមិញអញ្ចឹងគាត់និយាយអំពីដំណាក់កាល4នៃជីវិតដំណាក់កាលទី1គឺការបូជាជីវិតដើម្បីការរស់នៅទី2គឺការបូជាកម្លាំងកាយចិត្តដើម្បីបម្រើនៅមនោសញ្ចេតនារបស់ខ្លួនប៉ុន្តែបើមានតែមនោសញ្ចេតនាខ្វះឧត្តមគតិមនោសញ្ចេតនាទាញត្រូវមានឧត្តមគតិទាំងពីរហ្នឹងត្រូវមានបាឡិននឹងគ្នាឧត្តមគតិទាញហួសហេតុខ្វះមនោសញ្ចេតនាក៏មិនបានមនោសញ្ចេតនាទាញហួសហេតុខ្វះឧត្តមគតិក៏មិនបានឧត្តមគតិនិងមនោសញ្ចេតនាថ្លឹងថ្លែងទៅថ្លែងចេញមកវិញជាសុចរិតយើងយល់ថា
នេះហើយគឺជាផ្លូវសុចរិតដែលយើងគួរតែធ្វើមโนសញ្ចេតនាថ្លឹងជាមួយនឹងឧត្តមកតេថ្លឹងចុះថ្លឹងឡើងចេញសុចរិតខ្ញុំស្រឡាញ់មែនទែនពាក្យដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាមโนសុចរិតអ្នកដតីអាចមើលឃើញថាយើងជាមនុស្សអាក្រក់ប៉ុន្តែសំខាន់គឺយើងដឹងខ្លួនយើងយ៉ាងច្បាស់មโนសុចរិតនេះគឺជាសុចរិតនៅទីជម្រៅរបស់បងប្អូនក្នុងខ្លួនយើងគឺច្បាស់លាស់ហ្មងអត់មានការភ័យខ្លាចអ្វីទាំងអស់អត់មានការភ័យខ្លាចអ្វីទាំងអស់បងប្អូនណាម្សិលមិញខ្ញុំចូលទៅក្នុងគុកអ្នកគុកច្រើនណាបងប្អូនគេថាអ្នកគុកហ្នឹងជាមនុស្សអាក្រក់ណាដល់ពេលយើងឃើញរូបភាពដែលគេបញ្ចាំងអំពីរឿងការបោះបោក្នុងគុកបើយើងគិតទៅគួរឲ្យភ័យពួកអីពីព្រោះអ្នកទោសហ្នឹងកាលហ្នឹងចាប់ប៉ូលីសធ្វើចំណាប់ខ្មាំងដើម្បីចេញពីគុកហើយចុះយើងចូលទៅក្នុងគុកនេះទៅជួបអ្នកទោសបង្រៀនអ្នកទោសបងប្អូនចាណាមើលសួរតើគួរឲ្យភ័យខ្លាចអត់បើស្ដេចជាអ្នកទោសនឹងចាប់ចំណិតយើងតើយ៉ាងម៉េចប៉ុន្តែដោយក្នុងចិត្តរបស់យើងមានមโนសុចរិតទៅបងប្អូនយើងច្បាស់ក្នុងខ្លួនទេថាយើងទៅសង្គ្រោះគេសិនទៅជួយគេសិនដល់ពេលអញ្ចឹងវាអត់មានកើតអាការភ័យព្រួយក្នុងចិត្តទេមិនមែនមានន័យថាយើងអត់គ្រោះថ្នាក់ឯណាបងប្អូនយើងអាចនឹងគ្រោះថ្នាក់ក៏ប៉ុន្តែយើងអត់មានការភ័យព្រួយវាអត់ណាដោយមហាប្លកន្ទីគេបាញ់ទួតពងទៅលោកអញញឹមទៅណាពីព្រោះលោកសង្គ្រោះគេសោះលោកអត់មានការភ័យព្រួយបេះដូងអ្នកប្រាជ្ញចិញ្ចាចចាំងផែនដីរស់អត់ចង់បានអ្វីសាងលោកកៃដល់ដីមេតាបងប្អូនប្រហែលមិនយល់មនុស្សដែលបូជាជីវិតដើម្បីឧត្តមគតិទេពីព្រោះក្នុងសង្គមខ្មែរមិនសូវមានទេនោះចឹងវាអត់សូវមានពួកកូនខ្មែរមិនសូវបានគេបដោះមិនសូវបានរៀនសូត្រពិចារណាច្រើនការលុតដំច្រើនវាអត់សូវមានលោកកូវេគាត់និយាយថាដំណាក់កាលទី3គឺជាដំណាក់កាលតស៊ូដើម្បីឧត្តមគតិប៉ុណ្ណឹងហើយមិនគ្រប់គ្រាន់ទៀតលោកកូវេគាត់និយាយថាដំណាក់កាលទី4តើអ្នកដានត្រៀមលក្ខណៈសល់អ្វីខ្លះនៅលើផែនដីជាស្នាដៃរបស់អ្នកពេលដែលអ្នកស្លាប់ទៅអ្នកត្រូវរស់នៅក្នុងផ្លូវទាំង4នេះទៅពេញលក្ខណៈជាមនុស្សបងប្អូនពិចារណាមើលអ្នកប្រាជ្ញបណ្ឌិតលោកឲ្យផ្លូវបែបហ្នឹងសួរថាតើកូនខ្មែររបស់យើងមានពីណាឲ្យតម្រុយឲ្យគ្នារីកលូតលាស់កើតទេមនុស្សខ្មែរអប់រំដល់បន្តិចលឿនណាពីព្រមសាសហ្នឹងមានមនោសញ្ចេតនាពីកណ្ដោតមកតែមកអាចជួយគ្នាដេកយាមខ្មោចគ្នាដេកអីគ្នាហ្នឹងវាមានវត្តពូជហ្នឹងហើយស្រោចទឹកបន្តិចទៅលឿនហ្មងប៉ិនគេទាញខ្មែរទៅរកកន្លែងចង្រៃហ្នឹងឲ្យគិតតែប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងទាញយូរហើយទាញរាប់ពាន់ឆ្នាំហើយឥឡូវយើងទៅទាញត្រឡប់មកក្រោយវិញអញ្ចឹងមកខ្ញុំនិយាយថានេះគឺជាការប្រកួតប្រជែងយ៉ាងស្វិតស្វាញរវាងសភាវៈ2គឺសភាវៈអាក្រក់និងសភាវៈល្អមិនដឹងពីណាល្អមិនដឹងពីណាអាក្រក់ទេបងប្អូនណាសភាវៈអាក្រក់រីកដុះដាលក្នុងសង្គមខ្មែរក្រោមរូបភាពនៃសភាវៈល្អយូរហើយរីកដុះដាលក្រោមរូបភាពនៃសភាវៈល្អឧទាហរណ៍ដូចជាស្ថាប័នប្រសង់ចឹងរូបភាពល្អប៉ុន្តែរីកដុះដាលអំពើអាក្រក់នៅក្នុងនឹងច្រើនណាបងប្អូនធ្វើឲ្យខ្ទេចទីស្ថាប័នហ្នឹងប្រសង់ល្អលោករស់នៅស្ទើរតែមិនកើតតែបងប្អូនពួកខូចប្រកបក្នុងនឹងច្រើនពេកបំផ្លាញពុទ្ធសាសនាឡើងខ្ទេចអស់ហ្មងដល់ពេលឥឡូវយើងនិយាយបើកកកាយដើម្បីឲ្យប្រជាប្រដ្ឋបានយល់ពីអំពើរបស់លោកទាំងអស់ហ្នឹងដោយពួកយើងយល់ឃើញថាការវាយត្រង់ទៅអ្នកបោកមិនមែនជាកិច្ចការត្រឹមត្រូវទេប៉ុន្តែការផ្ដល់ចំណេះដឹងឲ្យមនុស្សក្នុងការពិចារណាជារឿងត្រឹមត្រូវល្ខោនវាលេងល្ខោនហ្នឹងយើងយល់ឃើញថាមើលយូរទៅខូចខួរក្បាលអ្នកមើលយើងយល់តែអញ្ចឹងដើម្បីបាត់រោងល្ខោនហ្នឹងយើងវាយអាល្ខោនហ្នឹងនៅពេលដែលប្រជាប្រដ្ឋកំពុងតែជក់ចិត្តប្រជាប្រដ្ឋយកដុំមកគប់ក្បាលយើងអញ្ចឹងរឿងដែលត្រឹមត្រូវគឺបញ្យលប្រជាប្រដ្ឋឯណាមិនបាច់ដេញទេអាល្ខោនហ្នឹងបញ្យលប្រជាប្រដ្ឋបញ្យលយូរទៅគាត់យល់ថាអូមើលល្ខោនហ្នឹងយូរខូចខួរក្បាលគាត់នាំគ្នាសារកទេលសារខ្នើយមកផ្ទះវិញតាមមកផ្ទះអស់អាល្ខោនហ្នឹងបាត់រោងឯងនេះគឺជាកិច្ចការដ៏ត្រឹមត្រូវវាយអ្នកលេងល្ខោនមិនមែនជាកិច្ចការត្រឹមត្រូវទេព្រោះប្រជាប្រដ្ឋកំពុងតែជក់ចិត្តណាស់ដូចយើងសប្តាហ៍ថ្ងៃអញ្ចឹងយើងនិយាយផ្ដល់ចំណេះដឹងឲ្យគាត់គ្រាន់តែយើងគៀសប៉ះលោកធម្មមេចាគាត់អីខ្លះហ្នឹងគាត់ថាប៉ះលោកគ្រូរបស់គាត់គាត់ចង់យកដុំមកគប់បាយើងបងប្អូនណាពេលដែលយើងចាប់ដើមបើកកកាយរើទិន្នន័យដើម្បីឲ្យប្រជាប្រដ្ឋផ្ទៀងផ្ទាត់យកទៅប្រើបានជាប្រយោជន៍បងប្អូនណាស្ទើងដូចយើងយកទឹកអាស៊ីតទៅចាក់ក្នុងទឹកតែពួកគេកំពុងតែរស់អញ្ចឹងណាទឹកអាស៊ីតវាជ្រាបទៅវាលំមាស់ខ្លាំងណាស់បងប្អូនវាលំមាស់វាស្គៀតខ្លាំងណាស់ពុកមកស្នទៅនិយាយពីបកាច់ចង់ងាប់សពថ្ងៃឡើងមកតវ៉ាខ្លះហើយគ្រប់រូបភាពបងប្អូនគ្រប់រូបភាពធ្វើដូចជាប្រជាពលរដ្ឋខ្ញុំជាប្រជាពលរដ្ឋទេគ្មានความត្របាក់នេះបាក់នោះទេប៉ុន្តែខ្ញុំឃើញលោកឯងចេះលោកឯងចង់បន្តតាមពិតយកបាក់មកជាមួយរួចស្រាប់ប៉ុន្តែធ្វើក្រោមរូបភាពផ្សេងចឹងទៅប្រសងក៏ដូចគ្នាចឹងជួនកាលយើងនិយាយទៅបាក់លោកអីចឹងលោកប្រើរូបភាពផ្សេងមកខ្ញុំជាអ្នកគ្រប់គ្រងខ្ញុំជាអ្នកខាងនេះខាងនោះខ្ញុំស្ដាប់លោកយូរដែរតែខ្ញុំជួយកែលម្អតាមចំណុចនេះចំណុចនោះប៉ិនស្ដាប់យូរទៅយើងយល់ហ្មងមានន័យថាវាចេញគ្រប់បែបគ្រប់យ៉ាងហើយបងប្អូនយើងចាក់ទឹកថ្
ដាំចូលទៅក្នុងទឹកដែលពួកគេកំពុងតែរស់ហ្នឹងឥឡូវវាចេញសកាវាចេញស្អីវាចេញកាឡាធំមកវាចង់ប្រេះសកាតែអីមានបញ្ហាសពបែបសពយ៉ាងអញ្ចឹងបាននៅទីក្រុងភ្នំពេញបងប្អូនកម្មវិធីរបស់យើងស្ថាប័ន4ដែលតម្រៀបកតុយគ្នាប្តឹងយើងទី1ក្រុមប្រឆាំងគេថាយើងវាយគេចំឈ្មោះមួយទៅទី2ប្រធានបញ្ជុមួយនៅក្នុងក្រុងភ្នំពេញនោះទី3ធម្មការទី4រដ្ឋាភិបាលយើងអត់ទាំងនិយាយរកគេបងសប្តាហ៍ពួកលេងល្ខោនយើងទាំងនិយាយរកគេបងយើងនិយាយតែរឿងអ្នកមើលល្ខោននេះទៀតគេចង់បិទទទួលយើងឲ្យមកតទល់គ្នានៅតុកពោដើម្បីតែដោតទស្សនៈខាងនយោបាយកំហៀតខាងសាសនាកំហៀតប៉ុន្តែលេងតែពីក្រោយតែមកតែលេងតែពីក្រោយតែមកបងប្អូនមើលចិត្តគេចំពោះយើងមើលតើចិត្តគេអាក្រក់ឬចិត្តគេល្អជាមួយយើងគេចង់ឲ្យយើងទៅល្ងងព្រោះគេបោកណាបងប្អូនចឹងបានពួកយើងធ្វើការងារនេះបងប្អូនជាការងារបដិវត្តស៊ីជម្រៅហើយជាការងារដែលមានការជួយដល់ផងព្រះសម្មាសម្ពុទ្ធបង្រៀនយើងឲ្យរស់នៅក្នុងធម៌យើងអត់មានបំណងកំទេចពីណាគេទេបងប្អូនតែយើងកំទេចសភាវៈត្រត្រង់ណាឧបមាថាបុគ្គលនឹងជាមនុស្សអាក្រក់មានសភាវៈអាក្រក់ជាទៀតត្រត្រង់យើងចង់កំទេចសភាវៈអាក្រក់នឹងឯងយើងអត់ចង់កំទេចមនុស្សនឹងទេគ្មានកំដុំគុំគួនទេបងប្អូនមនុស្សច្រើនណាស់បងប្អូនជេរខ្ញុំរួចហើយខ្លាចតែជាមិត្តរបស់ពួកយើងទៅវិញណាបងប្អូនជេរខ្ញុំចេញចុះដល់ពេលក្រោយមកលោកនឹងខ្លួនស្មាតទោសលោកមកនៅចិត្តពួកយើងណាបើស្នាជាយើងមានការគុំគួនណាលោកគុំតែរំភីចិត្តថ្ងៃណាមួយគឺលោកដឹងខ្លួនមកប៉ុន្តែពេលយើងវាអត់មែនទេណាដល់ពេលលោកមកកំដៅជាមួយយើងធម្មតាទៅវិញទៅលោកលែងធ្វើអំពើអាក្រក់ទៅយើងអត់មានសេចក្តីគុំគួនក្នុងចិត្តឯងទេដល់ពេលចឹងតា4 5ថ្ងៃគឺដឹងថាពិតជាក្នុងខ្លួនយើងគ្មានការគុំគួនមែនបើយើងមានការគុំគួនទៅវិញយើងគួរគេយ៉ាងណាក៏អាបប្រធានរបស់យើងនឹងមានសម្បត្តិបានប៉ុន្តែយើងនិយាយដល់ស្មោះក្នុងចិត្តមែនតើថាពួកយើងអត់ចង់